ចាសសូមស្វាគមន៍ដល់បងប្អូនទាំងអស់គ្នាដែលបានចូលមកកាន់ណាក់ញូឆាណែលពេលនេះយើងត្រឡប់មកជួបគ្នាជាមួយនឹងព័ត៌មានថ្មីៗបរិសុទ្ធជនជាតិស្បែកខ្មៅម្នាក់ត្រូវបានកម្លាំងសមត្ថកិច្ចចុះនាំខ្លួនទៅកាន់កន្លែងព្យាបាល បានធ្វើការចាប់បង្ខំខ្លួនបរិសុទ្ធជនជាតិស្បែកខ្មៅម្នាក់ឲ្យឡើងរថយន្តដើម្បីយកទៅចូលកន្លែងព្យាបាលជំងឺកូវីដ-19វិញក្រោយពេលដែលបរិសុទ្ធរូបនោះបានគេចវេះមិនព្រមព្យាបាលជំងឺកូវីដ-19តាមរយៈមន្ត្រីអាវុធហត្ថរេធានីភ្នំពេញបានឲ្យដឹងថាក្រោយទទួលសេចក្តីរាយការណ៍ពីក្រុមគ្រូពេទ្យថាបរិសុទ្ធជនជាតិស្បែកខ្មៅម្នាក់ខាងលើបានរត់ចេញពីមណ្ឌលសម្រាប់ព្យាបាលជំងឺកូវីដ-19 នៃមន្ទីរពេទ្យព្យាបាលរោគរបេងស្ថិតនៅក្នុងសង្កាត់បឹងកេងកងខណ្ឌបឹងកេងកងរួចមកកម្លាំងអាវុធហត្ថខណ្ឌបឹងកេងកងសហការជាមួយនឹងអាវុធហត្ថខណ្ឌចំការមននិងអាវុធហត្ថខណ្ឌ7មករាបំពាក់ដោយអាវការពារជំងឺកូវីដ-19និងសម្ភារៈគ្រឿងបំពាក់សម្រាប់អន្តរាគមន៍ធ្វើការឃាត់ខ្លួននិងបង្ខំឲ្យបុរសជនជាតិស្បែកខ្មៅម្នាក់ឡើងរថយន្តនិងដឹកទៅកាន់ទីតាំង សម្រាប់ព្យាបាលជំងឺកូវីដ-19វិញបន្ទាប់ពីបរិសុទ្ធស្បែកខ្មៅរូបនេះបានរត់ចេញពីមណ្ឌលសម្រាប់ព្យាបាលជំងឺកូវីដ-19នៃមន្ទីរពេទ្យព្យាបាលរោគរបេងស្ថិតនៅក្នុងសង្កាត់បឹងកេងកងខណ្ឌបឹងកេងកងមន្ត្រីអាវុធហត្ថរេធានីភ្នំពេញបានបន្តថាករណីរត់គេចនេះបរិសុទ្ធជនជាតិស្បែកខ្មៅខាងលើនិងប្រឈមចំពោះមុខច្បាប់ស្ដីពីវិធានការទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺកូវីដ-19 តែម្ដងដែលជាហេតុនាំឲ្យចម្លងដល់អ្នកដទៃដោយចេតនាចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ